ឃើញសភាពទ្រុឌទ្រោមខ្លាំងអ្នកជំនាញផ្ដាំជួសជុលរចនាសម្ព័ន្ធប្រព័ន្ធចង្អូរបង្ហូរទឹកចម្លាក់ក្បាលមករក្រុមអ្នកជំនាញរបស់អាជ្ញាធរជាតិអប្សរាកំពុងជួសជុលប្រព័ន្ធបង្ហូរទឹកបុរាណដែលមានចម្លាក់រូបក្បាលមករស្ថិតនៅជ្រុងនិរដីចម្ងាយប្រមាណ3គីឡូម៉ែត្រពីប្រាសាទបេងមាលាក្នុងភូមិទឹកលិចឃុំបឹងមាលាស្រុកស្វាយលើខេត្តសៀមរាបបើតាមការផ្សាយរបស់អាជ្ញាធរជាតិអប្សរានៅថ្ងៃទី19ខែសីហាឆ្នាំ2024បញ្ជាក់ថាក្រុមជំនាញរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាកំពុងរៀបចំចាប់ផ្ដើមជួសជុលប្រព័ន្ធបង្ហូរទឹកដើម្បីឲ្យមានភាពប្រសើរឡើងវិញការជួសជុលនោះធ្វើឡើងក្រោយពិនិត្យឃើញចម្លាក់រូបក្បាលមករនៅទំនប់ទឹកមុជដែលជាទំនប់ទឹកបុរាណកំពុងរងការខូចខាតយ៉ាងខ្លាំងស្ថាប័នជំនាញនេះបន្ថែមថាពុព្វបុរសខ្មែរសម័យមុនបានធ្វើចង្អូរបង្ហូរទឹកចម្លាក់មករនេះសម្រាប់ប្រមូលទឹកពីតំបន់ភ្នំកូលែនបញ្ចេញមកក្រោមតាមតោរួចហើយឲ្យហូរចេញតាមមាត់សត្វមករធ្លាក់ចូលទៅក្នុងអូរថ្មដាប់បន្តទៅបំពេញនៅកសិណប្រាសាទបេងមាលានិងបន្តហូរចាក់ចូលទៅអាងរក្សាទឹកធំមួយនៅភាគខាងកើតរបស់ប្រាសាទបេងមាលាដែលគេហៅថាវាលផ្ទីសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ